ព្រះធរណីជាស័ក្សីព្រះអង្គលាប្រហោះស្ដាំចេញអំពីស្បង់និងសង្ឃាដីចំពលកាន់ទៅផែននៃប្រតិពីពេលនោះផែនដីកំរើកញាប់ញ័រពោលថាបពិតមហាបុរសយើងជាស័ក្សីនៃមហាបុរសត្រឹមទឹកកន្ទីដែលព្រះអង្គជ្រោយទៅយើងប្រមោកយកមកជាកសិទ្ធស័ក្សីនៃព្រះអង្គបានពេលនោះផែនដីក៏កើតជាកក្រឹតកក្រែងទំចាំយកទៅសាប់នេះដោយខ្ញុំផ្ញើតាមទៅស្គរទុំរកាំងរំជួយទៅសាប់ទៅញោមអស់ចាក់កវ៉ាជួយទៅសាប់ទៅបាទមានទឹកទាំងឡាយជាមហាជនជំនន់នាំមកនៅជុំទាំងឡាយបោកបាក់បងផាត់មេប្រមទាំងពលនៃសេនាមានទាំងឡាយឲ្យចេញឆ្ងាយពីទីនៃពុទ្ធមណ្ឌលគ្រានោះឯងព្រះដ៏មានពុទ្ធាបន្ទាប់ពីព្រះអង្គបានចាញ់នៅមេប្រមទាំងសេនាហើយព្រះអង្គបានពិចារណានៅធ្វើឲ្យណាទៅណាដែលបង្កើឲ្យជាមេអវិជ្ជាជាដើមត្រឡប់ចុះត្រឡប់ឡើងសាចុះសាឡើងដល់ធរទាំង12កងគឺទុក្ខសម្បត្តិយអរិយសច្ចៈនោះហើយព្រះដ៏មានប្រភិទ្ធព្រះអង្គបានសម្រេចនៅញាណដ៏ខ្ពង់ខ្ពស់គឺអាសវៈកាលៈវិជ្ជាញាណអស់ទៅសូន្យទៅនៅអាសវៈកិលេសទាំងឡាយបានទទួលញាណឯក្នុងលោកជាព្រះពុទ្ធក្នុងលោកពេលនោះឯងទេវតាមានព្រំទាំងឡាយក្នុងសែនកោតចក្រវាលដែលមានអាយុកាលជាទឹកបានចាំចំណាំទុកថាព្រះពុទ្ធទីបង្កធ្លាប់បានព្យាករមហាសត្វថាវេលាថ្ងៃពុទ្ធ15កើតក្នុងឆ្នាំឆ្នាំចរនេះក្នុងឆ្នាំឆ្នាំរកានេះនឹងមានព្រះពុទ្ធបានត្រាស់ដឹងក្នុងលោកទេវតាទាំងឡាយក៏ហោះមកប្រជុំគ្នាមូលនេះដេកដាស់ព្រមទាំងនាគគ្រុឌភូមិទេវតាអាកាសទេវតារុក្ខទេវតាទេវតាក្នុងជាន់ត្រៃត្រឹងពិភពរហូតដល់ទេវតាក្នុងព្រហ្មលោកព្រមទាំងទេវតាទាំងឡាយសែនកោតចក្រវាលក៏មកប្រជុំគ្នានិមិត្តខ្លួនតូចតូចប៉ិនកណាត់ក្របអង្គខ្លះប៉ិនកំណាត់នៃក្របខ្សាច់ខ្លះដើម្បីរងចាំមើលព្រះដ៏មានប្រភិទ្ធព្រះអង្គបានត្រាស់ដឹងក្នុងលោកជាថ្ងៃអភិលក្ខិតសម័យថ្ងៃទី1ក្នុងសម័យនៃព្រះបរមគ្រូនៃយើងព្រះអង្គបានទទួលនៅព្រះនាមថាជាព្រះសមណគោតមបរមគ្រូនៃយើងជាព្រះពុទ្ធអង្គទី4ក្នុងផតកម្មនេះនេះជាអភិលក្ខិតសម័យទី1អភិលក្ខិតសម័យដ៏ប្រកបដោយអង្គគឺព្រះដ៏មានប្រភិទ្ធពោលគឺមហាសត្វព្រះអង្គក៏បានប្រសូតចាកនៅកនៃព្រះមាតាហាក់បីដូចជាព្រះធម្មកថាចារ្យព្រះអង្គចុះពីក្រែធម្មាសនៈមានសភាពយ៉ាងណាព្រះមហាសត្វក្នុងសម័យនោះ
ព្រះអង្គក៏យាងចុះអំពីគាននៃព្រះវរមាតាមានសភាពយ៉ាងនេះដែរមហាព្រំទាំងឡាយបានត្រោព្រះដ៏មានប្រភាកដោយស្បៃមាសទើបបន្តមកមហារាជទាំង4មហារាជទាំង4ត្រោមហាសត្វដោយស្បៃប្រាក់ទើបទម្លាក់មកស្រីស្នំក្រមការទាំងឡាយត្រោនៅមហាសត្វក្រោយពីរបូតអំពីដៃនៃស្រីស្នំកម្មការនោះព្រះមហាសត្វព្រះអង្គបានបោះជំហានទៅកាន់ទិសឧត្តរក្រឡេកមើលសពទិសាព្រះអង្គក្រឡេកឃើញថាក្នុងលោកនេះក្នុងជាតិនេះនឹងរកបុគ្គលឯណាដែលខ្ពង់ខ្ពស់ប្រសើរជាងព្រះអង្គមិនមានទើបព្រះអង្គបានពោលនៃគាថាដ៏ពិរោះក្នុងសម័យថ្ងៃ15កើតឆ្នាំចនាថ្ងៃសុខនោះក៏ជាអភិលក្ខិតសម័យមួយក្នុងចំណោមអភិលក្ខិតសម័យទាំង3ប៉ុន្តែអភិលក្ខិតសម័យថ្ងៃចុងក្រោយគឺថ្ងៃទី3ក្នុងថ្ងៃអង្គារយាមអង្គារក្នុងព្រៃសាលវន្តអូសៀនព្រះមហាបុរសព្រះអង្គបានយាងទៅដល់ពេលប្រលប់ស្មើនឹងដូចគ្នាព្រះអង្គមានភាពលហិតលហៃអស់កម្លាំងពោលថាមនាលអានន្តទីនេះជាទីដែលតថាគតនឹងសម្រាមនាលអានន្តតថាគតនឹងបរិណិពានក្នុងដែនសារព្រឹកក្រោមចន្លោះនៃព្រៃសាលវន្តអូសៀននេះហើយមនាលអានន្តចូលអ្នកទៅប្រាប់ក្សត្រក្នុងដែនមូលហៈក្សត្រនេះឲ្យជ្រាបដំណឹងផងថាបើអ្នកណាចង់មកក្រាបបង្គំតថាគតឲ្យគេចូលមកក្រាបបង្គំតថាគតចុះព្រោះថ្ងៃនេះជាថ្ងៃដែលលោកទាំងឡាយបានឃើញតថាគតជាលើកចុងក្រោយបរិស័ទទាំងឡាយក្នុងទីដតីដតីក្នុងដែនរាជក្រឹសក្តីក្នុងដែនវេសាលីក្តីក្នុងនគរសាវត្ថីក្តីក្នុងព្រះមហាកណ្ណកតក្នុងកតផ្សេងផ្សេងក្នុងដែនបច្ចីក្តីក្នុងដែនដតីដតីព្រះមហាបុរសព្រះអង្គធ្លាប់តែគង់ប្រថាប់ហើយក៏ព្រះអង្គមាននៅស្មារតីក្រោកឡើងវិញប៉ុន្តែក្នុងថ្ងៃអង្គារយាមអង្គារ15កើតខ្នាតឆ្នាំម្សាញ់បញ្ញស័កនោះជាថ្ងៃដែលព្រះដ៏មានពុភៈព្រះអង្គលែងក្រោកលែងបានមកនិមន្តបិណ្ឌបាតប្រោះសពសត្វព្រះអានន្តបានទៅទូលដំណឹងនោះដល់ក្សត្រក្នុងដែនមូលហៈក្សត្រនោះក៏នាំគ្នាម្នេះម្នាផ្អើលឈូឆរចូលមកក្រាបបង្គំព្រះដ៏មានប្រភាកដោយទឹកភ្នែកទទឹកដោយសក់ទម្លាក់ហាក់បីដូចជាគេកាត់ដៃកាត់ជើងមានសក្តីវេទនាសោកសៅយ៉ាងណាមហាក្សត្រទាំងឡាយព្រាមកហបតីសពនិមឺនិមុខមន្ត្រីនិងអាណាបជានរាសក្នុងដែននោះ
គ្រាន់តែដឹងដំណឹងថាព្រះដ៏មានប្រភិយព្រះអង្គយាងមកបរិណិព្វានក្នុងទីនេះក៏មានសេចក្តីសោកយ៉ាងនោះដែរព្រះដ៏មានប្រភិយព្រះអង្គបានប្រកាសសម្ដែងនៅធម៌ដែលជាបច្ឆមពុទ្ធោវាទដាស់តឿនដល់ព្រះសង្ឃព្រមទាំងបរិស័ទទាំងឡាយថាលោកទាំងឡាយដរាបណាលោកទាំងឡាយមានសក្តីព្រមព្រៀងគ្នាដរាបណាលោកទាំងឡាយរស់នៅដោយសក្តីមិនប្រហែសឆ្វេះក្នុងកិច្ចការទាំងឡាយដរាបណាលោកទាំងឡាយនៅប្រព្រឹត្តនៅមិត្តសព្រមចារីភិក្ខុទាំងឡាយគោរពគ្នាដោយលំដាប់វសាភិក្ខុដែលជាអនុទេកប3ពលនឹងមហាទេថាផនទេភិក្ខុដែលជាមហាទេកប3ពលនឹងភិក្ខុជាអនុទេថាអវសោព្រោះកន្លងមកពេលដែលតថាគតគង់ធរមាននៅអ្នករលគ្នាហៅគ្នានឹងគ្នាថាអវសោមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកុំបីមានសក្តីសោកសៅក្តីតថាគតធ្លាប់ពោលដាស់តឿនអ្នកទាំងឡាយហើយតាថាសង្ខារធម៌នេះមានសភាពមិនទៀងមានសភាពប្រែប្រួលទៅមានសភាពវិនាសទៅសូន្យទៅដោយជាភាជន៍ដែលគេស្មូនឆ្នាំងដោយដីទោះចាស់ក្តីថ្មីក្តីមានឧបមាគង់នឹងបែកធ្លាយយ៉ាងណាជីវិតទាំងឡាយក៏មានសភាពយ៉ាងនោះសូម្បីតថាគតក៏គង់នឹងជួបនៅថ្ងៃនេះដែរនាលពីខុសទាំងឡាយលោកទាំងឡាយកុំមានសេចក្តីសោកសៅធ្វើអ្វីលោកទាំងឡាយកុំគិតថាបើអស់ពីតថាគតទៅសាស្តាអ្នកទាំងឡាយស្និពានហើយអ្នកទាំងឡាយអស់គ្រូអស់សាសនាអស់អ្នកព្រានប្រដៅអប់រំនោះមនាលពីខុសទាំងឡាយព្រះធម៌ឯណាដែលជាព្រះវិន័យក្តីព្រះសូត្រក្តីព្រះអភិធម្មក្តីព្រះធម៌ទាំងឡាយដែលតថាគតបានពោលសំដែងនោះព្រះធម៌ទាំងឡាយនោះនឹងនៅជាធម្មរាជនឹងនៅជាសាស្តាជំនួសតថាគតសម្រាប់អ្នករាល់គ្នានេះជាថ្ងៃនៃអភិលក្ខតសម័យទី3ដែលប្រកបដោយសក្តិសោកសម្រាប់ប្រជាពុទ្ធបរិស័ទទាំងឡាយព្រះដ៏មានប្រភិយព្រះអង្គផ្ដាំនៅបច្ឆមពុទ្ធោវាទថាសូមឲ្យលោកទាំងឡាយរស់នៅដោយសក្តិមិនប្រមាទចុះព្រះព្រះអង្គចុងក្រោយនេះជាពុទ្ធដីកាព្រះអង្គក៏បិទនៅព្រះអង្គបិទនៅព្រះណែនធ្វើនៅកិរិយាចម្រើននៅឈានមានប្រមាណ24សែនកោតឈានព្រះអនុរុទ្ធជាសាវកមួយក្នុងចំណោមសាវកដតីដតីដែលព្រះដ៏មានប្រភិយព្រះអង្គស្ថាបនាឲ្យទៅជាអេតកកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងទិព្វចក្ខុ
បានចូលនៅឈានតាមដំណើរនៃជីវន្តចិត្តរបស់ព្រះដំណៀនពាដឹងថាព្រះដំណៀនពាព្រះអង្គបានចម្រើននៅបឋមឈានចូលទៅកាន់ទុតិយឈានចេញអំពីទុតិយឈានទៅកាន់តតិយឈានចេញពីតតិយឈានទៅកាន់ចតុតឈានចេញពីចតុតឈានទៅកាន់បញ្ចឈានក្រោយពីចេញពីបញ្ញាឈានព្រះអង្គត្រឡប់នៅមโนជីវណ្ណចិត្តចូលទៅកាន់អរូបឈានមានអាការណញ្ចាយតនៈឈាននេវសញ្ញានេសញ្ញាយតនៈឈានទីដើមក្រោយពីព្រះដ៏មានប្រភាកព្រះអង្គបានចូលទៅកាន់អរូបឈាន4ហើយព្រះដ៏មានប្រភាកព្រះអង្គត្រឡប់នៅព្រះវិតកៈត្រឡប់ចូលមកកាន់ឈិបធម្មឈានជាឈានទី1ទី2ទី3សាចុះសាឡើងយ៉ាងនេះមានរយៈកាល24សែនកោដ្ឋឈានដែលជាឈានកន្លងវិស័យរបស់ព្រះដ៏មានប្រភាកឥតមានបុគ្គលណាអាចចម្រើនឈាននេះបានក្នុងគណៈលឿនយ៉ាងនេះបានព្រះអនុរុទ្ធតាមនៅដំណើរមโนជីវណចិត្តរបស់ព្រះដ៏មានប្រភាកព្រះអានន្ទដែលជាពុទ្ធឧបថាតែងតែសួរថាបបពិតអនុរុទ្ធតើព្រះដ៏មានជោគព្រះអង្គព្រះនិព្វានហើយឬព្រះអនុរុទ្ធពោលថាមនាលអវសោមនាលអនន្ទព្រះដ៏មានពភាកព្រះអង្គមិនទាន់បរិណិព្វានទេព្រះអនុរុទ្ធតាមយ៉ាងនេះរហូតដល់បច្ចុប្បន្នសម័យថ្ងៃចិត្តរះក្នុងយាមង្គានាសម័យថ្ងៃចុងក្រោយនោះជាដើមពុទ្ធសករាជក្នុងចន្លោះដើមសាលព្រឹកទាំងពូគូក្នុងដែនមូលហក្សត្រក្នុងចន្លោះឈានទី4និងទី5កើតអស់ចាមមក្នុងគ្រានោះលោកធាតុទាំងម៉ឺនញ័រដូចគោះព្រោះព្រះដ៏មានពភាកព្រះអង្គបានដាក់នៅភិរៈចូលទៅកាន់ព្រះនិព្វានព្រះអនុរុទ្ធពោលថាព្រះតថាគតផុតខ្ចលរលត់អាសាសាបាសាសៈគ្មានសល់ត្រង់ណាដោយលុតឈឿលាឥតមានសល់ព្រះអានន្ទពោលថាព្រះសម្ពុទ្ធត្រង់នៅពៀនផុតភពទៅហើយមានហេតុអស្ចារ្យខ្លាំងពេកកាយកើតឲ្យព្រឺស្បែកព្រឺរោមមាសហម្បតីព្រំសរសើរថាផុតដំណើរភពសង្សារអំបាលតួអង្គព្រះមានជោគគង់តែនិព្វានដូច្នេះណាព្រះអិនពោលថាអំបាលព្រះមានជោគគង់តែព្រះអង្គចូលនិព្វានចោលពួកបរិស័ទរាប់ម៉ឺនលានតើនឹងសង្ឃឹមអីគ្រានោះមានផ្កានាគក៏បោះជ្រុះរយដោយអស់ចាក់សួគាទេវតាទាំងឡាយនាំមកបូជាចំពោះព្រះភគវាក្នុងថ្ងៃចុងក្រោយទេវតាទាំងឡាយបានមកប្រជុំគ្នាមូលនីដេដាស់ក្នុងថ្ងៃអង្គារយាមអង្គារ15កើតឆ្នាំម្សាញ់បញ្ញស័កក្នុងគ្រានោះនិមិត្តខ្លួន
ដូចជាកំណាត់នៃក្របខ្សាច់ខ្លះដូចជាកំណាត់នៃក្របអង្គរខ្លះដើម្បីបានឃើញនៅប្រភៈរបស់ព្រះដ៏មានពភាកជាកាលចុងក្រោយឥឡូវនេះយើងទាំងឡាយជាបរិស័ទជាពុទ្ធមាមិកជនបានមកប្រជុំគ្នាមូលមីដេកដាស់ក្នុងអវាសនាវត្តចន្ទៈបច្ចុតនារាមហៅវត្តសត្វក្នុងវេលាកាលនេះបានប្រົບនឹករលឹកចំពោះអភិលក្ខិតសម័យប្រកបដោយថ្ងៃមានជោគបងអង្កាយថ្វាយនៅគ្រឿងសក្ការៈបូជាទាំងឡាយមានផ្កាឈូកសក្រហមឈូកប្រកដីហាក់បីដូចជាទិព្វបុប្ផាទិព្វមលាដែលទេវតានាំមកបូជាក្នុងគ្រាកាលដែលព្រះដ៏មានពភាកព្រះអង្គនិព្វានត្រាស់ដឹងនិងប្រសូតដូច្នេះដែរយើងទាំងឡាយបានបងអង្កាយដែលល្អហើយតាំងនៅចិត្តជាចេតនាកុសលមានបព្វចេតនាមញ្ញនាចេតនានិងអបរាប្រចេតនាប្រកបដោយគុណជ្រះថ្លាក្នុងព្រះត្រៃរតន៍ឥតមានចំពោះបុគ្គលណាមួយឡើយសូមក្រាបបង្គំដោយល្អងធូលីប្របាទចំពោះព្រះដ៏មានជោគបពិតព្រះដ៏មានជោគអ្វីត្បិតថាព្រះអង្គព្រះនិព្វានទៅកាន់បរមសពកន្លងរយៈកាល2566ខែបាន12ខែថ្ងៃបាន29ថ្ងៃហើយក្តីប៉ុន្តែយើងទាំងឡាយនៅតែរលឹកចំពោះគុណនៃព្រះត្រៃរតន៍អ្វីត្បិតថាយើងទាំងឡាយមិនបានបងអោនកាយចូលទៅកាន់បូជនីយដ្ឋានទាំងឡាយ4កន្លែងដែលព្រះអង្គបានត្រាស់ដឹងបានប្រសូតបានសម្ដែងនៅធម្មចក្រនិងបរិនិព្វានក៏ថ្មីទៅចុះប៉ុន្តែយើងទាំងឡាយជាបរិស័ទខេមរៈជាតិសូមបងអោនកាយក្រោមល្អងធូលីប្របាទនៃព្រះដ៏មានឫទ្ធិក្នុងទីនេះបង្គំសូមបូជានៅគ្រឿងសក្ការៈទាំងឡាយដើម្បីបានជាឧបនិស្ស័យនៃការរួចចាក់ទុកក្នុងឧត្តមជាតិខាងមុខសូមឲ្យបានទាន់នៅព្រះដ៏មានជោគព្រះនាមអរិយមេត្រីសូមឲ្យយើងទាំងឡាយមិនថាប្រុសនិងស្រីសូមបានស្ដាប់នៅព្រះធម៌របស់ព្រះអង្គត្រឹមមួយបាទឬមួយគៀថាសូមបានជាបច្ច័យនៃការរួចចាក់ទុកអស់នៅអាសវៈកិលេសប៉ុន្តែបើមិនទាន់បានសម្រេចនៅជាតិចុងក្រោយនោះទេកាលដែលអន្តងទៅក្នុងវត្តដាក់ក្នុងភពតូចនិងភពធំសូមឲ្យយើងខ្ញុំបករណាទាំងឡាយបានប្រាសចាអំពីអបាយភូមិ4មាននរកប្រេតដេរឆានអសុរកាយជាដើមកុំឲ្យឃើញកុំឲ្យស្គាល់កុំឲ្យយល់កើតជាណានណាសូមឲ្យជាសត្វមាននៅសមាទិដ្ឋិគ្រប់គ្រប់ជាតិកើតជាណានណាសូមឲ្យជាសត្វដើរតាមកន្លងនៃស្នាមព្រះយុគលបាទនៃព្រះដ៏មានប្រភាកើតជាតិណានាស
សូមឲ្យយើងទាំងឡាយបានជាបុគ្គលឈ្នះនៅមាមាទាំងឡាយកុំបីមានឱកាសក្នុងការបៀតបៀនយើងឡើយបើអន្តងទៅជាមនុស្សសូមឲ្យកើតក្នុងឧបតោសជាតិបើកើតជាទេវតាសូមប្រកបដោយទេវតាជាបណ្ឌិតបើកើតជាព្រហ្មសូមកុំឲ្យជាព្រហ្មអភពបុគ្គលបានតន់បានឃើញចំពោះធម៌នៃព្រះដ៏មានពភៈដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនអស់កាលជាអង្វែងតរៀងទៅអញ្ជើញអនុមោទនេដួងព្រះសូរិយាបំភ្លឺពេលថ្ងៃច័ន្ទពេញបរមីបំភ្លឺពេលយប់ព្រះធម៌ល្អណាស់ភ្លឺខ្លាំងលើសលប់ទាំងថ្ងៃទាំងយប់កំចាត់មោហៈសូមអនុមោទនេមានតិចកុំបិចធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំរឿងស្អាតសង្វាតធัวសឲ្យដូចជាស្គររក្សារសផ្អែមសូមអនុមោទនីអរព្រះគុណសូមកាន់តែជាស្រ័យហើយបានព្រៀងនេះទេធ្វើពិសាបូជាមៀកបូជារាល់ដងបានព្រៀងខ្លះបានមើលសភៅមុនខ្លះឥឡូវនេះពឹងលើអានចាំចាំខ្លះខុសខ្លះចាំឲ្យថាតែមកទៅនឹងហើយអញ្ចឹងហើយអត់បានព្រៀងបានអីទុកមុនទេណាលោកណាខុសខ្លះភ្លេចខ្លះយ៉ាងម៉េចគេថាសូមអធិស្ឋានម្យ៉ាងថ្ងៃនេះមនុស្សតាមជាងថ្ងៃឆ្លងស្ពានទៀតព្រោះឆ្លងស្ពានមកដោះម្សាទៅអស់ម្សាទៅអស់មុខបោះនៅដល់ទៅពេលសានីដោះតាំងពីថ្ងៃទល់យប់អត់អស់ដូចបក់ខ្មុំរោមផ្កាយ៉ាងណាបក់ឲ្យមកវិញបក់ឲ្យមកវិញចឹងតែហ្នឹងហើយដល់អញ្ចឹងទៅឡើយតែនឹកឃើញថាមនុស្សដឹងនៅប្រមាណអ្នកទៀតមិនទាន់បានជួបអីទៅអត់បាននឹកឃើញ
ព្រៀងធរសម្រាប់សូត្រនៅថ្ងៃពិសាកបោជាទេដល់តមកលោកអាចារ្យលោកថាបងចាស់ដឹកនាំទៅដឹកនាំទៅវប្រកាសហេតុពីពិសាកបោជាយករត់តាមចាំទៅមិនបានមើលបានអីទុកមុនទេតែតែអញ្ចឹងទៅខុសបន្តខ្លះខុសបែបបត់ខ្លះតែក៏សូមកាន់តៃជាស្រីអញ្ចឹងពិធីយើងមិនតាន់ចប់ទេយើងធ្វើពិសាកបោជាលោកទាំងឡាយអង្គុយចុះឲ្យស្ងៀមហើយស្ងាត់បំផុតបើក្មេងយំយើងកុំផ្សោយប៉ណ្ណឹងក្មេងបើក្មេងស្ងាត់យើងចាស់ក៏យកស្ងាត់តាមក្មេងទៅគឺថាលៃយ៉ាងម៉េចឲ្យស្ងៀមហើយអង្គុយឲ្យប្រាត់ព្រៀងព្រោះពេលនេះជាពេលដែលទេវតាចូលមកបង្អោនមកដើម្បីបានធ្វើការនមស្ការគុណប្រតនត្រ័យជាមួយយើងអញ្ចឹងបើលោកទាំងឡាយចង់បានសេចក្តីសុខប្រសាទុកប្រសាការជឿស្កាត់លោកទាំងឡាយគប្បីរក្សាភាពស្ងៀមស្ងាត់ធ្វើឲ្យទេវតាអាណិតធ្វើឲ្យទេវតាស្រឡាញ់ចឹងហើយមនុស្សទាំងអស់ក្នុងបរិវេណដីកោះនេះទាំងមូលឲ្យតែតាំងចិត្តឲ្យស្ងប់ក្នុងវេលាដែលយើងធ្វើបុណ្យនេះទេវតានឹងអនុមោទនាបុណ្យនេះពីយើងហើយរក្សាការពារយើងដោយឧបាយដល់វិសេសមេឃភ្លៀងគឺមិនហ៊ានភ្លៀងខ្លាំងទេថ្ងៃមិញគឺជុំវិញយើងគឺតែភ្លៀងទឹមទឹមជង្គង់ទឹមទឹមកជើងជុំវិញយើង2គីឡូ3គីឡូជុំវិញនឹងគឺថាភ្លៀងណាភ្លៀងណីប៉ុន្តែមកដល់កន្លែងនេះមិនហ៊ានភ្លៀងខ្លាំងទេខ្ជិបខ្លះបើកខ្លះក្រាន់តែប្រោះប្រោះព្រោះទុកឱកាសឲ្យយើងធ្វើបុណ្យដល់ម៉ោងយើងត្រូវធ្វើបុណ្យមេឃមហាមេឃបើកថ្ងៃហើយស្រឡះព្រោះទុកឱកាសឲ្យយើងបំពេញនៅបុណ្យអញ្ចឹងយើងទាំងឡាយទទួលពរជ័យប៉ុណ្ណឹងគឺល្មមគ្រប់គ្រាន់ហើយអញ្ចឹងសូមឲ្យយើងចេះស្គាល់តម្លៃនៃភាពគ្រប់បើមិនចេះគ្រប់ទេសេចក្តីសុខមិនកើតមានដល់យើងទេទៅបន់ព្រះសម្ពះទេវតាយ៉ាងណាក៏អត់បានសេចក្តីសុខដែរបើយើងមិនចេះគ្រប់ប៉ុន្តែមកដល់ពេលនេះម៉ោងនេះគឺសូមឲ្យយើងរក្សាភាពគ្រប់អញ្ចឹងរក្សាភាពស្ងប់ហើយមើលទៅប្រហែលជាជួបមិនអស់គ្នាទៀតទេថ្ងៃនេះអញ្ចឹងមានតែយកគំរូតាមថ្ងៃមាឃកបោជាពេលដែលបញ្ចប់កម្មវិធីគឺប្រកាសអតិថានឲ្យទេវតាទៅបំពេញនៅវត្ថុបំណងដែលលោកចង់បានតាមរយៈអត្តដ្ឋានបារមីឯណាដែលយើងរាល់គ្នាបានបំពេញដោយជាដើមអំណាចនៃទេវានុភាពឯណាដែលបានមកបដិស្ថានក្នុងទីនេះ
ឲ្យតែកលៃណាមានខ្ចាល់លោកទាំងឡាយតាំងចិត្តអធិដ្ឋានដោយបំណងល្អវត្ថុទាំងឡាយរបស់លោកទាំងឡាយរមែងបានជាប្រយោជន៍សម្រាប់លោកទាំងឡាយអញ្ចឹងបន្តពេលទៅនេះសូមឲ្យយើងបងអោនចិត្តបងអោនកាយវិចារប្ររូបនៅពិធីវិសាខបូជាតាំងពេលពេលនេះម៉ោងនេះតរៀងទៅសមន្តានចង្ក្រវាលេសអន្តរកាយចន Vata sattam miang muni riêng chia sa sơn nan Đô sa kham mong kat dang te văn đa Đăng lai knong chang krau wal Đăng lai đoi chung vinh Rồi chung khnia knong ti ninh cho sdam nâu bra Sân tòm chia tòa anh ơi Nâu xua nâng bra nâm biên Bra anna varan anh nhiên chia sdai nây nè bra anh នមោទេពុរិសាចញ្ញៈនមោទេបរិសតមៈសតេវកស្មឹងលោកស្មឹងណតេតេបតិពុកគលោតវងពុទ្ធោតវងមេរាពិភុមនីឆេណោទេណោតារេហេវិសាកបោជារឹកពិសាកបោជាជាឈ្មោះនៃកម្មវិធីបុណ្យមួយក្នុងព្រះពុទ្ធសាសនាដែលបរិស័ទអ្នកកាន់ព្រះពុទ្ធសាសនាក្នុងពិភពលោកតែងប្រពុតធ្វើជារៀងរាល់ឆ្នាំក្រន់តែខុសពេលវេលាប្រពុតធ្វើតែប៉ុណ្ណោះពុទ្ធសាសនិកខ្មែរថៃលាវច្រើននិយមធ្វើនៅរៀងរាល់ថ្ងៃពេញបរមីនៃខែវិសាខឯប្រទេសផ្សេងផ្សេងមានភូមិមានឌីសរីលង្កាជាដើមប្រពុតធ្វើតាមកាលនិយមនិងកាលកំណត់របស់ពួកគេពិធីបុណ្យវិសាខបូជានេះប្រពុតឡើងដើម្បីរំលឹកដល់ឧបលក្ខិតសម័យទាំង3នៃព្រះសម្ពុទ្ធបរមគ្រូជាម្ចាស់គឺកាលព្រះអង្គទ្រង់ប្រសូតនៅថ្ងៃសុខពេញបរមីខែពិសាខឆ្នាំចមួយកាលព្រះអង្គទ្រង់បានត្រាស់ដឹងនៅថ្ងៃពុទ្ធពេញបរមីខែពិសាខឆ្នាំរកា2កាលព្រះដអង្គទ្រង់ប្រេណពៀននៅថ្ងៃអង្គារពេញបរមីខែពិសាខឆ្នាំម្សាញ3អភិលក្ខិតសម័យទាំង3នៃថ្ងៃពេញបរមីខែពិសាខនឹងឯងដែលជាកាលដ៏អស្ចារ្យធ្វើឲ្យពិភពលោកមានការចាប់អារម្មណ៍និងមាននៅធូរស្រាលដោយសារព្រះពុទ្ធអង្គបានកើតឡើងក្នុងលោកព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណនិងជាកាលគួរឲ្យសង្វេគអណិច្ចអនន្តទៅវិញដែលក្នុងកាលដែលព្រះអង្គយាងចូលកាន់ព្រះនិព្វានឥឡូវនេះថ្ងៃនេះជាតិថ្ងៃនៃថ្ងៃពេញបរមីខែវិសាខ
មានប្រចាំពេញវងត្រូវនឹងថ្ងៃដែលព្រះសក្យមុនីព្រះសម្មាសម្ពុទ្ធជាបរមគ្រូទ្រង់ប្រសូតទ្រង់បានត្រាស់ដឹងជាព្រះសពពញូពុទ្ធប្រកបឡើងក្នុងលោកដែលជាថ្ងៃទ្រង់លំនុតខណ្ឌចូលកាន់ព្រះនិព្វានតិដ្ឋីនេះជាឧបលក្ខិតៈសម័យដ៏ឧត្តមឧត្តមក្នុងព្រះពុទ្ធសាសនាគឺជាថ្ងៃសម្រាប់ពុទ្ធមាមិកជនទាំងបព្វជិតទាំងក្រហស់ប្រជុំគ្នាធ្វើសក្ការៈបូជាចំពោះព្រះសម្មាសម្ពុទ្ធជាសាស្តាចារ្យនិងព្រះធម៌ជាបរមពុទ្ធោវាទព្រមទាំងព្រះអរិយសង្ឃជាសង្ឃសាវករបស់ព្រះអង្គឥឡូវនេះយើងខ្ញុំទាំងអស់គ្នាជាពុទ្ធសាសនិកជនបានមកជួបជុំគ្នារៀបចំគ្រឿងសក្ការៈបូជាមានទៀនធូបនិងផ្កាផ្កាជាដើមក្នុងទីនេះដែលមានព្រះពុទ្ធរូបស្នងព្រះអង្គគង់ប្រថាប់ជាប្រធានហាក់បីដូចជាព្រះបរមសាស្តាអង្គនោះត្រង់ស្ដេចមកគង់ក្នុងទីចំពោះមុខនៃយើងទាំងអស់គ្នាយើងខ្ញុំព្រះអង្គសូមថ្វាយនៅគ្រឿងសក្ការៈទាំងឡាយនេះចំពោះព្រះសម្មាសម្ពុទ្ធនិងព្រះធម៌ព្រមទាំងព្រះអរិយសង្ឃជាព្រះរតនត្រ័យដោយសេចក្តីគោរពបពុទ្ធព្រះសក្យមុនីបរមគ្រូព្រះអង្គជាពោជារហតបុគ្គលរបស់ទេវតានិងមនុស្សក្នុងលោកឥតមានបុគ្គលណាមួយត្រឹមស្មើនឹងព្រះអង្គឡើយទោះបីព្រះអង្គទ្រង់ប្រណិពានបាត់ព្រះរូបប្រកាយអស់កាលជាយូរវែងទៅហើយក៏ពិតមែនក៏ប៉ុន្តែទ្រង់បានប្រដិស្ថានព្រះវិសុទ្ធោវាទគឺព្រះធម៌និងព្រះវិន័យដ៏បរិសុទ្ធពិសេសទុកជាតំណាងព្រះអង្គទាំងព្រះគុណរបស់ព្រះអង្គក៏នៅមានប្រកបទាំងព្រះបរមសារីរិកធាតុនិងព្រះបរមរូបស្នងព្រះអង្គក៏នៅមានប្រកបដដែលសូមព្រះដ៏មានបុណ្យជាបរមសាស្តាទ្រង់ព្រះមេត្តាប្រោះទទួលនៅគ្រឿងសក្ការៈបូជារបស់យើងខ្ញុំព្រះអង្គដែលបានរៀបចំថ្វាយក្នុងទីនេះឥឡូវនេះដើម្បីជាផល្លានិសង្ឃឲ្យយើងខ្ញុំព្រះអង្គបានប្រកបដោយអត្ថមនុញ្ញផលវិបុលសុខនិងសេចក្តីចម្រើនដល់ទូលំទូលាយអស់កាលជាអង្គវែងទៅអសូមឲ្យយើងបានបូជាប្រតិបទានធូបទាំងអស់តាមកន្លែងដែលមានហើយដើម្បីបូជាចំពោះវិសាខបូជាប្រົບធ្វើពេលដែលយើងបានបូជាប្រតិបអីរួចរាល់អស់អញ្ចឹងគឺប្រតិបនៅនឹងផែនដីទៅនៅកន្លែងណាក្តីសូមអុជទាំងអស់បន្ទាប់ពីវិសាខបូជាចប់ហើយប្រតិបលើអាកាសត្រូវទៅអស់តែកុំអាលហោះឥឡូវចាំឲ្យបូជាប្រតិបលើផែនដីឲ្យអស់ពេញសិនក្រោយពីប្រតិបនៅលើផែនដីនេះគឺទៀនចង្គៀងទាំងឡាយអុជរួចយើងបូជាវិសាខបូជាប
បន្ទាប់ពីយើងបូជាវិសាខបូជារួចប្រកាសថាចប់ទើបបង្ហោះប្រទីបលើអាកាសនិងសូមអ្នកដែលកាន់ទៅតែចាំរបៀបវិរៈអញ្ចឹងបានជួយភ្លេងពិនពាទ្យប្រគំកំដរបាទសាធុសពបរោះពុទ្ធមេនកជនភ្លេងខ្សែតែភ្លេងខ្សែភ្លេងខ្សែជួយបសិនជាអាចប្រគំនឹងច្រៀងបទខ្មែរមានពុទ្ធពងម៉ែមានពូជពងអរិយធម៌បព្វធម៌ល្អណាស់បាទThank you.
Thank you.
បានបូជាប្រទេសអេរៀបរយហើយក៏សូមបើយើងទាំងឡាយបងអូនចិត្តដោយស្ងៀមស្ងាត់ចូលមកដើម្បីបងអូនកាយវាចាចិត្តជាពពចេតនានិងបញ្ញាចេតនាក្នុងការបូជាចំពោះនៅព្រះដ៏មានជោគក្នុងថ្ងៃវិសាខបូជានេះដូចតទៅនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធតាសព្ទកវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសង្ឃរិកិរិយានមសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹងនៅញ័យទាំងពួងដោយប្របីចំពួងព្រះអង្គអនមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយខ្ញុំព្រះករុណាសូមដល់នៅប្រពន្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកខ្ញុំព្រះករុណាសូមដល់នៅប្រពន្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកជាគំរងទីដងផងខ្ញុំព្រះករុណាសូមដល់នៅប្រពន្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកជាគំរងបីដងផងឥឡូវការរលឹកចំពោះព្រះមានជោគយើងក៏បានរលឹកហើយការដល់នៅព្រះរតនត្រ័យជាទីពឹងទីរលឹកក៏ដល់ហើយអញ្ចឹងសូមឲ្យលោកទាំងឡាយបងអោនចិត្តដើម្បីរក្សានៅសិលដោយអតិថានណាថាអច្ឆវេបវរណាមិសូមអតិថាននៅសិល5ឲ្យមានគ្រប់គ្រប់គ្នាក្នុងវេលានេះគណៈនេះសូមឲ្យយើងទាំងឡាយតាំងចិត្តក្នុងគណៈពេលនេះកុំមានសេចក្តីសម្លាប់កុំមានសេចក្តីលួចកុំមានសេចក្តីប្រព្រឹត្តខុសក្នុងកាមកុំពោលនៅពាក្យកុហកនិងកុំប្រព្រឹត្តនៅគ្រឿងសង្វឹងទាំងឡាយសូមឲ្យយើងតាំងចិត្តក្នុងចេតនាទាំង5ជាគរុធម៌នេះយើងទាំងឡាយឈ្មោះថាបានទទួលយកនៅនិច្ចសិលក្នុងវេលាឱកាសនេះហើយសូមឲ្យយើងជ្រះថ្លាបង្អន់ចិត្តក្នុងសិលហើយដើម្បីបានជាប្រយោជន៍ក្នុងវេលាឱកាសហ្នឹងដើម្បីឲ្យបានបុណ្យច្រើនឥឡូវសូមឲ្យបិទភ្នែកអធិដ្ឋានសិលខ្ញុំកណ្ដាលអាត្មាសូមសម្អាតសិលបន្តិចដែរហើយលោកទាំងឡាយអតិថានសិល5ទៅណាគឺកុំសម្លាប់មួយកុំលួចមួយកុំកុហកមួយកុំប្រព្រឹត្តខុសក្នុងការមួយនិងកុំពោលពាក្យកុហកមួយណាសូមអតិថានអញ្ចឹងសម្រាប់បបាសកបាសិកាបើអតិថានដល់បោសតសិលទៀតក៏រឹតតែល្អឥឡូវខ្ញុំកណ្ដាលសូមដោះស្រាយជំរះនៅសិលរបស់បព្វជិត
្នុងកាលនឹងដែរឋានៈមនុស្សណាស់ព្រះអង្គឋានៈមនុស្សទេឋតញ្ញាឋតវណ្ណៈដូច